creative passion. Xperia 1 Mark V. សូមអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នាពិសេសសុភាពបរិសុភាពនារីគ្នាយើងដែលជាអ្នកស្រឡាញ់បច្ចេកវិទ្យាវីដេអូថ្ងៃនេះខ្ញុំសូមនិយាយអំពី smartphone កំពូលជំនាន់ថ្មីរបស់ Sony ដែលត្រូវប្រកាសចេញបានពី3ថ្ងៃមុនប៉ុណ្ណោះអញ្ចឹងវាជាវត្តមាន Sony Xperia 1 Mark V Xperia 1 Mark V. ចំពោះរឿងខាងក្រៅរបស់ Sony Xperia 1 Mark V នេះគឺវានៅតែស្តៀងជាមួយនឹង Sony Xperia 1 Mark IV និង 1 Mark III មុនដែរគឺអត់មានផ្លាស់ប្ដូររូបរាងទៅណាទេគឺនៅតែរក្សា DNA រូបរាងបាតជ្រុងដូចជា Sony ជំនាន់មុនអញ្ចឹងអត់ទៅផ្លាច់ប្រហែលទេបងប្អូនគឺគ្រាន់តែដូរផ្នែក material ខាងក្រៅបន្តិចដូចជាខ្នងកញ្ចក់ទម្រង់កាមេរ៉ាតិចតួចប៉ុណ្ណោះសម្រាប់រូបរាងខាងក្រោយរបស់វាគឺពិតជាទំនងខ្លាំងបងប្អូនដោយសារតែវាបំពាក់ជាមួយកញ្ចក់ Sony Xperia ជំនាន់ទី2ជាប្រភេទកញ្ចក់គ្រឿងរាងក្រូមើលទៅគឺពិតជាទំនើបនិង premium ខ្លាំងមែនទែនបងប្អូនហើយចំពោះហ្គេមសងខាងរបស់វាគឺមានលក្ខណៈឆ្នោតដូចជា Xperia Pro I អត់ដូច Xperia 1 Mark IV ទេបងប្អូនអញ្ចឹងគេធ្វើការ upgrade ជាមួយក្នុងខាងក្រោយក៏ដូចជារចនាបថហ្គេមសងខាងនៃទូរស័ព្ទដៃអញ្ចឹងវាឆ្នោតវាទំនើបក៏ដូចជាស្វិតធន់ជាង Xperia 1 Mark IV វាមានជំនឿ3ពណ៌គឺពណ៌សពណ៌បៃតងនិងពណ៌ខ្មៅតែក្នុងកូនរបស់វាគឺទំនងខ្លាំងមែនទែនអញ្ចឹងរូបរាងរបស់ Xperia 1 Mark V គឺស្អាតបងប្អូនទោះបីជាវាចាស់មែនប៉ុន្តែអត់សូវសាំទេរាងជ្រុងបែបនេះគឺជ្រុងគ្រប់ហ្គេមតែម្ដងមើលទៅគឺលយពិសេសពណ៌សនេះបងប្អូនគឺមានខ្នងអង្គរជាប្រភេទកញ្ចក់ Victor 2 cap ស្អាតតែម្ដងស៊ីជាមួយនឹងសូមឲ្យលោកនិយមពណ៌សដូចគ្នារំលេចជាមួយនឹងបន្ទះកាមេរ៉ាពណ៌ខ្មៅលយខ្លាំងមែនទែនចំពោះផ្នែកអេក្រង់ខាងមុខគឺនៅរក្សាមុខកញ្ចាស់ដោយតាមទូរជំនាន់មុនរបស់វាដែរគឺបំពាក់ជាមួយនឹងអេក្រង់ប្រភេទ OLED មានខ្នាតអេក្រង់ 21:9 resolution 4K មានល្បឿនអេក្រង់120 refresh rate អញ្ចឹងទៅអញ្ចឹងវានៅតែរក្សាតំណែងជា smartphone ដែលមានអេក្រង់ resolution ហ្នឹងគឺខ្ពស់ផុតលេខបាទហួស smartphone ផ្សេងៗគឺដល់តែ 4K និង120 Hz ក្រៅការពារដោយប្រភេទកញ្ចក់ Sony Xperia ជំនាន់ទី2ទាំងមុខទាំងក្រោយតែម្ដងចំពោះផ្នែកកម្លាំងម៉ាស៊ីនវិញគឺវាបំពាក់ជាមួយនឹងម៉ាស៊ីនកំពូលជំនាន់ចុងក្រោយបង្អស់គឺខ្លាំងដូចម៉ាស៊ីនគួរយន្តអញ្ចឹងគឺ chip Snapdragon 8 Gen 2 4 nanometer Internet 5G ជាមួយ RAM ទំហំ 12GB ជាមួយ storage ហ្នឹងគឺ256និង 512GB អាចធ្វើការបន្ថែម memory card ខាងក្រៅបានថែមទៀតផងអញ្ចឹងលយខ្លាំងសម្រាប់ smartphone នេះបាទចំពោះម៉ាស៊ីនរបស់វាគឺលំដាប់កំពូលអញ្ចឹងវា optimize ខ្លាំងទៅលើប្រព័ន្ធកាមេរ៉ាក៏ដូចជាការប្រើប្រាស់នឹង link game ទូទៅគឺស្រួលឲ្យលូនកប់តែម្ដងថ្មរបស់វាគឺ 5000 mAh ហើយវាមានល្បឿនសាកថ្មលឿនជាងមុនគឺដល់30វ៉ាត់សាកថ្មខ្ទង់1ម៉ោងពេញមកជាមួយនឹងប្រព័ន្ធអាក្រោះការពារខ្លួនពេញលេញគឺ IP68 និងរំដាប់កាស 3.5 មីលីម៉ែត្រដូចជា Sony ជំនាន់មុនអញ្ចឹងគឺអត់មានធ្វើការ upgrade ទេគឺជាចំណុចដ៏ល្អមួយចំពោះប្រព័ន្ធកាមេរ៉ាវិញយើងធ្លាប់និយាយថា Sony គឺមិនដែលផ្លាស់ប្ដូរទំហំ megapixel ទេប៉ុន្តែឆ្នាំនេះ iPhone គឺធ្វើការផ្លាស់ប្ដូរទៅ48 megapixel ទៅលើ iPhone 14 Pro និង Pro Max ហើយ Sony ក៏គេបានធ្វើការតម្លើងជាមួយនឹង Canon lens ultra wide របស់គេគឺដល់48 megapixel ដូចជា iPhone 14 Pro និង Pro Max ដែរអញ្ចឹងចំពោះប្រព័ន្ធទំហំ sensor របស់ពួកវាទាំងពីរនេះគឺស្តៀងគ្នាបងប្អូនដោយសារតែកាមេរ៉ារបស់ iPhone គឺ Sony ជាអ្នកផលិតឲ្យដែរ Xperia 1 Mark V មានកាមេរ៉ាគោលទំហំ12 megapixel ultra wide 48 megapixel និង periscope telephoto 12 megapixel អញ្ចឹងគឺឈ្មោះ lens របស់វាគឺ X-Smart T សម្រាប់ទូរស័ព្ទដៃអញ្ចឹងវាស្តៀងជាមួយនឹង lens របស់កាមេរ៉ា vlog បាទវាមានបច្ចេកវិទ្យាស្តៀងគ្នាដូចជា Sony ZV-1 ZV-E10 អញ្ចឹងទៅបាទគឺជា lens ដែលខ្លាំងមួយបងប្អូនអញ្ចឹងចំពោះបច្ចេកវិទ្យាកាមេរ៉ារបស់វាគឺវាអាចថត 4K 120 frame គឺលើស smartphone ទាំងឡាយទាំងពួងបាទវាមានចំណុចពិសេសមួយទៀតគឺបច្ចេកវិទ្យាថតវីដេអូដែលគេហៅថា Cinetone អញ្ចឹងវាគឺជាបច្ចេកវិទ្យាចាក់ទឹកពណ៌នៅលើវីដេអូដ៏ពេញនិយមខ្លាំងមែនទែននៅលើកាមេរ៉ាខ្លាំងៗរបស់ Sony ដូចជា FX3 ដូចជា ZV-E1 ជំនាន់ថ្មីនេះ A7 Mark IV ឬក៏ A7R Mark V អញ្ចឹងទៅគឺជាប្រភេទពណ៌ដែលលយខ្លាំងបងប្អូនគឺវារាងបៃតងស្រាលស្រទន់គឺមើលទៅស្បែកគឺពិតជាទំនងខ្លាំងមែនទែនគេនិយមប្រើនៅលើការថតកុនក៏ដូចជាការថត cinema អញ្ចឹងទៅបាទអញ្ចឹងបច្ចេកវិទ្យានេះគឺក្រុមហ៊ុន Sony គេយកបំពាក់នៅលើ smartphone បាទជំនាន់ថ្មីរបស់គេគឺ 1 Mark V នេះបាទអញ្ចឹងកាមេរ៉ារបស់វាគឺថតទៅញាក់សាច់បងប្អូនពណ៌ធម្មជាតិគឺច្បាស់ល្អខ្លាំងមែនទែនវាសាហាវជាង iPhone ទៅទៀតបងប្អូនសម្រាប់ការឲ្យពណ៌បែបធម្មជាតិនៅលើ 1 Mark V នេះបាទលយខ្លាំងសម្រាប់បច្ចេកវិទ្យាកាមេរ៉ារបស់វាអញ្ចឹងអ្នក review នៅប្រកែលគឺគេសរសើរថាទូរស័ព្ទដៃនេះគឺសម្រាប់ professional video creator បាទគឺវាមានការចាក់ទឹកពណ៌ត្រឹមត្រូវគឺមានជាមួយ color ស្អាតដូចជាកាមេរ៉ា Sony ប្រភេទ vlog កាមេរ៉ាអញ្ចឹងបាទលយខ្លាំងមែនទែនសម្រាប់បច្ចេកវិទ្យានៅលើ smartphone នេះចំពោះតម្លៃរបស់វាគឺខ្ទង់$1400បងប្អូនបាទអញ្ចឹងវាមានសមត្ថភាពក៏ដូចជា spec គឺល្បាក់ជាមួយនឹង Galaxy 23 Ultra ឬក៏ iPhone 14 Pro Max ដែរសម្រាប់ Xperia 1 Mark V ជំនាន់ថ្មីនេះចំពោះលក្ខណៈសម្បត្តិរបស់ smartphone Xperia 1 Mark V នេះគឺផ្ដោតសំខាន់ខ្លាំងទៅលើបច្ចេកវិទ្យាការថតវីដេអូបងប្អូនដោយសារតែវាជាទូរស័ព្ទដៃសម្រាប់
professional video creator វាមានបច្ចេកវិទ្យា pro photo ក៏ដូចជា pro video អញ្ចឹងទៅជាមួយនឹង lens ដែលថតរូបភាពបានច្បាស់ក៏ដូចជា video បែបពណ៌ធម្មជាតិស្រស់ស្អាត color របស់ក្រុមហ៊ុន Sony អញ្ចឹងទៅអញ្ចឹងសម្រាប់បងប្អូនដែលជាអ្នកប្រើប្រាស់កាមេរ៉ា Sony គាត់ប្រកបជាចង់បាន smartphone នេះយកទៅប្រើប្រាស់ហើយដោយសារតែវាមានមុខងារស្តៀងជាមួយនឹងកាមេរ៉ារបស់ Sony ខ្លាំងមែនទែនគេនាំយកបច្ចេកវិទ្យាទំនើបពណ៌អីពីទូរស័ព្ទដាក់ពីកាមេរ៉ារបស់ Sony មកបំពាក់នៅលើ smartphone Sony ជំនាន់ថ្មីនេះអញ្ចឹងវីដេអូរបស់ខ្ញុំក៏សូមបញ្ចប់ត្រឹមនឹងដែរបងប្អូនមានលុយហ៊ានជះ$1400ទិញទូរស័ព្ទនេះអត់សម្រាប់ខ្ញុំបើមានគឺទិញប្រើបងប្អូនដោយសារតែខ្ញុំជា fan របស់ Sony ម្នាក់ដែរ